ជំរាបសួរបាទក្រោយចាប់ពីចូលឆ្នាំឥឡូវត្រឡប់មកធ្វើការជាធម្មតាបងប្អូនហើយក៏មានមនុស្សថ្មីថ្មីប្លែកប្លែកជូនបងប្អូនទៀតបាទថ្ងៃនេះដែរក៏ត្រីធូណាចូលមកថ្មីបាទក៏ចាប់ផ្ដើមថតឲ្យបងប្អូនមើលបាទតែពីយើងចូលមកយើងចាប់ផ្ដើមយកថង់យកអីចេញបាទនេះហោះមកពីជប៉ុនត្រង់ត្រង់តែម្ដងបាទបងប្អូនហើយក៏ទម្ងន់របស់វាប្រហែលជាចូល3គីឡូជាងបាទខ្ញុំក៏វាសរសៃឈាមសរសៃអីចេញដូចសពដងបាទហើយក៏ជាបំបែកជាដុំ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 ដើម្បីសម្រាប់ទុកធ្វើសាស៊ីមីហើយនិងស៊ូឈីបាទទៅពីខ្ញុំហាន់ដុំដុំហើយហើយខ្ញុំក៏ទុកមួយដុំបាទបងប្អូនទុកមួយដុំដើម្បីកាត់ធ្វើជាសាស៊ីមីហើយដាក់ចានដាក់ផ្សិត truffle ឲ្យពីលើទៅក្នុងនោះឌីគឺវាស្អាតហើយខ្ញុំនឹង smoke ជាមួយនឹង rosemary បាទ rosemary ហើយនឹងឈើរបស់ជប៉ុនដើម្បីយកក្លិន rosemary ជាមួយនឹងឈើរបស់ជប៉ុនបាទអប់វាទុករយៈពេលជាកន្លះនាទីចូល1នាទីដែរបាទខ្ញុំក៏ចាប់ផ្ដើមឌីគឺចានដាក់មាសដាក់អីចូលតិចតិចបាទហើយក៏ចាប់ផ្ដើមយក rosemary ដាក់ចូលទៅក្នុងម៉ាស៊ីនសិនបាទហើយចាំដាក់កតិចឈើតាមក្រោយចាប់ផ្ដើមបាញ់ភ្លើងហើយក៏ចុចឲ្យវាបឺតផ្សេងចូលបាទហើយក៏បាញ់ផ្សេងចូលទៅក្នុងចានហើយយកកែវមកគ្របទុកបាទដើម្បីផ្ងំផ្សេងវាទុកទុករយៈពេលមួយសន្ទុះក៏ចាប់ផ្ដើមបើកមកហុយផ្អងបាទបងប្អូនហើយក៏មានក្លិនផ្សេងក្លិន smoke បាទហើយអរគុណបងប្អូនទាំងអស់គ្នា។